ឈប់លូធ្វើអីតិចវាឡើងគេសង្ស័យទៅលូទៅលោកគ្រីបលូទៅណែលូឲ្យសាហាវទៅណាចាំយើងចូលទៅចាត់ការគេឲ្យអូខេណាត្រូវមិនបានទេយកជីវិតឯងជីវិតខ្ញុំហេតុអីទៅខ្ញុំធ្វើអីឲ្យអ្នកណាពួកឯងខ្ញុំធ្វើអីខុសទៅបើខ្ញុំធ្វើខុសខ្ញុំសុំទោសធ្វើបាបចៅស្រីរបស់យើងចៅស្រីលោកតាឈ្មោះអីដែរយើងជាតារបស់នាងផនអុចធោប្រាប់យើងថាឯងក៏មករៀមយកជីវិតគេអូយនាងឯងជាមនុស្សអាក្រក់ខ្ញុំខ្លាចហើយខ្ញុំសុំទោសខ្ញុំខ្លាចហើយកុំសម្លាប់ខ្ញុំអីខ្ញុំខ្លាចហើយខ្ញុំខ្លាចហើយកុំធ្វើបាបខ្ញុំអីឈាមនេះជានិមិត្តសញ្ញានៃសេចក្តីស្លាប់ឯងត្រូវបណ្ដាសាហើយឯងត្រូវទៅស្លាប់ក្នុងកំឡុងពេល3ថ្ងៃខ្ញុំមិនចង់ស្លាប់ទេបើឯងលុបអស់ឯងនឹងស្លាប់នៅក្នុងយប់តានិយាយឲ្យខ្ញុំធ្វើអីប្រាប់មកចូលប្រាប់ខ្ញុំមកខ្ញុំនឹងធ្វើតាមទាំងអស់ខ្ញុំខ្លាចហើយហេតុអីក៏ទៅយូរម្លេះណោះអេនេះនាំគ្នាងាកមើលស្អីមិនក៏មិនធ្វើការទៅអើយចាំមែនហើយ
គ្រប់គ្នាស្ដាប់ខ្ញុំអូយខ្ញុំនឹងប្រកាសឲ្យគ្រប់គ្នាបានដឹងអំពើអាក្រក់របស់ខ្ញុំវាអាក្រក់ខ្ញុំអាក្រក់ថោកទាបខ្ញុំគំរាមនាងផនថាបើធ្វើឲ្យនាងផ្លាត់ធូចេញពីបង្កើតមិនបានខ្ញុំនឹងឲ្យបង្កើតមករំលោភឲ្យសម្លាប់ចោលអូយខ្មោចតាយាយនាងមកលងយើងយកឈើច្រត់មកវាយក្បាលខ្ញុំឲ្យស្លាប់មានតែនាងម្នាក់ទេដែលដកបណ្ដាសានេះបានគេឲ្យខ្ញុំមកប្រកាសឲ្យគ្រប់គ្នាបានដឹងថាខ្ញុំអាក្រក់កម្រិតណាខ្ញុំសុំទោសដកពីបណ្ដាសាឲ្យខ្ញុំផងណានេះរត់ចូលកណាត់ហើយកុំសើចខ្ញុំមិនគំរាមធ្វើបាបមិនរវល់នឹងនាងទៀតទេនាងជឿខ្ញុំចុះណាអត់ទោះឲ្យខ្ញុំផងហើយដកពាក្យបណ្ដាសាចេញពីមុខខ្ញុំទៅណានាងដឹងខុសពិតមែនទេពិតមែនត្រូវខ្មោចតាយាយនាងលងបាសសក់បែបនេះទៅហើយមិនដឹងខុសគឺមានតែឈួតបើសិនជានាងដឹងខុសពិតមែនខ្ញុំអត់ទៅឲ្យចោះហើយចាំខ្ញុំជូតមកឲ្យនាងណាប៉ុន្តែយើងគ្មានកសែងជូតទេធ្វើយ៉ាងម៉េចទេយកម្សៅនេះទៅលាបលើកំបោរទេគឺអាចបន្សាបបណ្ដាសាបាត់ដូចគ្នាឈប់មុននឹងលាបណាឯងត្រូវតែបំស្រន់ដល់ជីដូនជីតាឯងសិនប្រាប់ថាពីពេលនេះតទៅឯងលាបម្សៅនេះទៅសូមឲ្យបណ្ដាសានេះខ្លាយទៅជាម៉ូខេមែនទេយើងបានស្រន់ដល់ខ្មោចតាយាយហើយឲ្យដកបណ្ដាសាចេញខ្ញុំលេងស្លាប់ហើយអានោះសំផនពួកអញជូនខ្ញុំទៅក្រែងតិចទៅធ្វើអីគឺទៅផ្លាស់ខោព្រោះយើងរៀកនោមដាក់ខោអូរៀកនោមដាក់ខោមកឆាប់ឡើងរៀកនោមដាក់ខោបានហើយធ្វើការបានហើយអ្នកឈុំទៅធ្វើការទៅចាควรจะโกรธเธอก็ควรจะเกลียดฉันไม่รู้มันเป็นอย่างนี้ได้ยังไงกับเธอนะคนสำคัญของใครตั้งร้อยพันรีជាប់ចិត្តស្នេហ៍អូនភាគទី11ចាប់តែប៉ុណ្ណេះសូមរងចាំតាមបានទស្សនានៅភាគទី12ដែលជា